ខាសុខឃីមក្តីសុបិនខ្លាយទៅជាការប៉ັດមុនហោះទៅអាមេរិកអ្នកនាងខាសុខឃីមបានលេងមួយក្បាច់ទៀតហើយគឺទិញរថយន្តលុចស៊ីអលX600ដំឡៃជាង20ម៉ឺនដុល្លារពណ៌ខ្មៅដ៏ថ្មីសន្លាងអំឡុងពេលដែលមនុស្សភាគច្រើនកំពុងជួបវិបត្តិសេដ្ឋកិច្ចនៅក្នុងឆ្នាំ2023ខណៈដែលមុននេះនាងបានទិញលុចស៊ីអលX600ចិត្តជិះទៅតែបានជាង1ឆ្នាំក៏លក់ចោល ខាសុខឃីមបានចាត់ទុកថាការទិញរថយន្តអលX600នេះគឺជាក្តីស្រមៃខ្លាយទៅជាការពិតព្រោះនាងស្រឡាញ់ឡាននេះជាយូរណាស់មកហើយតែមុននេះលុយមិនទាន់គ្រប់ប៉ុន្តែពេលសន្សំបានភ្លាមទិញផ្លែតែម្ដងអ្នកនាងខាសុខឃីមក៏មិនភ្លេចអរគុណដល់ស្វាមីនាងដែលតែងតែគាំទ្ររាល់ការចំណាយលុយទិញ រថយន្តតម្លៃជិត30ម៉ឺនដុល្លារដែលប្រាក់នេះអាចទិញផ្ទះវីឡាបានមួយយ៉ាងប្រណិត ខណៈនាងនិងស្វាមីត្រូវហោះទៅអាមេរិករយៈពេល3សប្តាហ៍ដើម្បីជួបជុំម្តាយនិងប្អូនស្រីកំពុងរស់នៅទីនោះនិងឆ្លៀតជិះរៀងសម្ដែងសិល្បៈពេលខ្លីផងដែរតាមព័ត៌មានថាក្រៅពីមានបំណងចង់ជិះរថយន្តដល់ទំនើបមួយគ្រឿងនេះជាយូរមកហើយនោះខាសុខឃីមក៏ចង់បង្ហាញទៅអ្នកមើលងាយនាងទាំងឡាយឲ្យបានភ្លឺភ្នែកដែរថាតាមពិតនាងមិនមែនធ្លាក់ខ្លួនដោយគេម៉ៃនោះទេគឺនៅតែមានលុយ បើអត់លុយមិនមានលទ្ធភាពឯណាទៅទិញរថយន្តថ្លៃបែបនេះជិះបានទៅតែគេមិនដឹងថាអ្នកណាខ្លះនៅតែហ៊ានឌឺដងឬក៏មើលស្រាលសុខឃីមនោះទេព្រោះថាក្រោយស្ងប់ស្ងាត់កូវីដនេះអ្នកនាងតែងតែបង្ហាញឲ្យគេភ្ញាក់ផ្អើលតាមរយៈការពាក់គ្រឿងអលង្ការជាមាសពេជ្រធំធំបន្ទាប់ពីនាងខ្លាយទៅជាថៅកែហាងថែរក្សាសម្រស់មួយ ខាសុខឃីមត្រូវបានគេចាត់ទុកថាជាតារាដែលមានទ្រព្យច្រើនក្នុងចំណោមអ្នកនាងយកចិនដាគង់សុជាតកែវស្រីនាងប្រៀបស្វាត់និងខេមរៈស្រីមុនជាដើមប៉ុន្តែកាលពីដើមខែកញ្ញាឆ្នាំ2021សុខឃីមបានទម្លាយថានាងចាញ់បោកអុកញ៉ាម្នាក់អស់លុយជិត1លានដុល្លារឯណោះហើយនាងប្រាប់ពីវិធីបោករបស់អុកញ៉ារូបនោះដើម្បីកុំឲ្យអ្នកផ្សេងៗទៀតរងគ្រោះដោយជារូបនាង ប៉ុន្តែលទ្ធផលដែលសុខឃីមទទួលបានគឺនាងបែរជាត្រូវបានគេលេបខាយឲ្យនិងពេលនាងតាណាមុខណាមានគេតាមសម្លឹងមើលលើមើលក្រោមរហូតមានអ្នកខ្លះចាត់ទុកថានាងជាតារាធ្លាក់ខ្លួនថែមទៀតផងព្រោះពេលនោះសុខឃីមបានប្រកាសលក់ផ្ទះនិងហាងសម្អាងជាបន្តថែមទៀតដោយសារតែចង់ឲ្យអ្នកមើលស្រាលលើខ្លួនឃើញថានាងមិនមែនឈានដល់ដំណាក់កាលដោយពួកគេម៉ៃនោះទើបនៅចុងខែកញ្ញាឆ្នាំ2021 តារាពហុជំនាញបានទិញរថយន្តស្រីទំនើបលុចស៊ី500ជិតតម្លៃជាង20ម៉ឺនដុល្លារឯណោះជិះយ៉ាងរំភើយតែដោយសារតែមានអ្នកខ្លះនៅតែសង្ស័យថាសុខឃីមមិនទាន់មានលុយច្រើនដូចមុននៅឡើយព្រោះលុយជាង90ម៉ឺនដុល្លារដែលអុកញ៉ាម្នាក់បានបោកយកទៅអស់គ្មានទៀមទាបានមួយសេនមកវិញនោះសុខឃីមទិញលុយស៊ី LX600តែម្ដងធ្វើឲ្យអ្នកផ្លែផ្កាឲ្យនាងខ្លះចាប់ផ្ដើមស្ងាត់វិញហើយភាគច្រើនជឿជាក់ថាសុខឃីមពិតជាមានលុយមិនធម្មតាមែន មជ្ឈដ្ឋានមហាជនមួយចំនួនបានសរសើរដល់ខាសុខឃីមពិតជារក្សាជំហរបានរឹងមាំពោលគឺមិនបាក់ទឹកចិត្តឬក៏ទន់ជ្រាយនៅពេលដែលនាងខំប្រឹងសន្សំលុយជាច្រើនឆ្នាំទម្រាំបានសល់ប្រាក់ជិត1លានដុល្លារតែត្រូវបានអុកញ៉ាបោកយកអស់តែផ្ទុយទៅវិញនាងអាចក្រោកឈរបានសារជាថ្មីនឹងពេលនេះនាងនៅតែត្រូវប៉ាន់ក្នុងអាជីពសិល្បៈតាមរយៈការលេចមុខច្រៀងតាមកម្មវិធីមង្គលការនារដូវក្តៅកន្លងមកជាច្រើនរង ខណៈនាងខ្លាយទៅជាថៅកែហាងថែរក្សាសម្រស់មួយដែលចាយទុនជាច្រើនម៉ឺនដុល្លារអ្វីដែលសុខឃីមកាន់តែកក់ក្តៅថែមទៀតនោះគឺស្វាមីរបស់នាងមិនដែលលេចឮថាក្បត់ចិត្តនាងម្ដងណាឡើយព្រោះនាងធ្លាប់ចេញសារថាបើនាងកាចម្លឹងម្លឹងតើស្រីណាហ៊ានឲ្យដៃប្តីនាងទៅ